ប្រភេទសត្វដែលមានល្បឿនលឿនជាងគេនៅលើពិភពលោក វាគឺជាមូលហេតុដែលមានល្បឿនលឿនរហូតដល់163គីឡូម៉ែត្រនៅក្នុងមួយម៉ោងចំណែកឯទី4គឺបក្សីដែលមានឈ្មោះថា គឺជាសត្វខ្លាដែលមានចំនួនបំផុតហើយក៏លឿនបំផុតជាងអំបូរសត្វខ្លានានាផងដែរបាទហើយដោយលោកអ្នកបានជ្រាបរួចមកហើយគឺថាប្រភេទសត្វទី1គឺមានល្បឿនរហូតដល់300បាទ20គីឡូម៉ែត្រនៅក្នុងមួយម៉ោងគឺថាលឿនមែនតើបាទប្រិមិត្តបាទគឺសត្វស្ទាំងបាទដែលមានល្បឿនលឿនខ្លាំងមែនតើជាពិសេសគឺនៅពេលដែលវាបាទប្រុងខ្លួនចាប់ចំណីតែម្ដងបាទនេះក៏ជាចំណេះដឹងមួយដែរថាតើប្រភេទសត្វណាខ្លះដែលមានល្បឿនលឿនណាបាទប្រិមិត្តអរគុ